ពួកបតោយើងខ្ញុំនេះពួកលាក់ខ្លួនពួនអាត្មានៅប្រន្ធោភាសានេះបានត្រឹមតែ50ថ្ងៃទៀតទេនឹងបានវិលត្រឡប់ទៅមាតុភូមិកម្ពុជារបស់យើងវិញបានហើយនៅលាក់ខ្លួនពួនអាត្មានៅទីនេះបានតែ50ថ្ងៃទៀតទេកន្លែងនេះហើយកន្លែងនេះហើយគឺជាកន្លែងដែលបាតុយើងខ្ញុំនេះលាក់ខ្លួនពួនអាត្មាយន្តហោះនេះធំលុយបោះគេយន្តហោះនេះធំអស្ចារ្យបោះគេពួកប៉ាជីមីយើងខ្ញុំនេះពួកនៅមើលយន្តហោះឃើញថានៅធំធំពួកប៉ាតុយើងខ្ញុំនេះពួកនៅមើលយន្តហោះឃើញថានៅអស់ចា